ប្រិមត្រតេស្នេកជនស្វាគមន៍មកកានិតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh New ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property សម្រាប់ព័ត៌មានដែលយើងលើកយកមកជម្រាបជូននៅពេលនេះគឺពាក់ព័ន្ធទៅនឹងតារាសម្ដែងស្រីគឺអ្នកនាងមាសសំភ័សដែលត្រូវបានមហាជនស្គាល់ថាគឺជាតារាដែលមានភាពបរាជ័យនៅក្នុងរឿងរ៉ាវស្នេហាជាច្រើនលើកជាច្រើនសារនោះថ្មីៗនេះនាងបានបង្ហោះសារនៅលើគណនី Facebook យ៉ាងដូចនេះថាកុំចាំតែបាត់បង់ទើបស្ដាយក្រោយត្រូវចេះថែរក្សាពេលមានឱកាសនៅក្បែរចង់ដឹងថាអត្ថន័យមួយឃ្លានេះនាងសំដៅទៅលើអ្វីតាមដានទាំងអស់គ្នាតារាសម្ដែងស្រីដែលធ្លាប់បរាជ័យរឿងរ៉ាវស្នេហាស្ទើរងើបមុខមិនរួចអ្នកនាងមាសសំភ័សខណៈដែលអាជីពសិល្បៈរបស់នាងត្រូវបានស្ងប់ស្ងាត់ខ្លាំងនាងអំឡុងពេលមួយរយៈចុងក្រោយនេះបច្ចុប្បន្នត្រូវបានមហាជនឲ្យដឹងថាតារាស្រីសម្បូររឿងអាស្រូវស្នេហាមាសសំភ័សបានស្រវារត់ទៅចាប់អាជីពថ្មីគឺលក់ផលិតផលថែរក្សាសម្រស់តាមអនឡាញវិញម្ដងទន្ទឹមពេលជាមួយគ្នាដែលមុខជំនួញលក់ផលិតផលតាមអនឡាញកំពុងតែដំណើរការទៅមុខដោយជោគជ័យនោះដែរតារាស្រីអ្នកនាងមានសម្ផស្សថ្មីៗនេះផ្ទុះមានទំនាក់ទំនងស្នេហាជាមួយបរិះជនជាតិបរទេសម្នាក់ប៉ុន្តែគេពុំបានដឹងទេថារវាងស្នេហារបស់ពួកគេចាប់ផ្ដើមឡើងតាំងពីពេលណានោះឡើយស្របពេលដែលដំណឹងនេះកំពុងតែក្លាយជាព័ត៌មានដល់ចាប់អារម្មណ៍របស់មហាជននោះពេលនេះក៏ស្រាប់តែស្រីស្រស់មានសម្ផស្សបានបញ្ចេញជាសំណេរសរសេរបរិយាយថាកុំចាំដល់បាត់បង់ទើបស្ដាយក្រោយត្រូវចេះថែរក្សាពេលវានៅជាមួយអ្នកជាការពិតណាស់ជួបនឹងមនុស្សល្អម្នាក់ចាត់ទុកជាសំណាងមួយរបស់អ្នកតែការធ្វើឲ្យបាត់បង់គេម្នាក់នោះគឺជារឿងមួយគួរសោកស្ដាយបំផុតសម្រាប់អ្នកតារាសម្ដែងសិក្សីអ្នកនាងមាសសំភ័សបាននិយាយទៀតថារបស់ខ្លះពេលនៅចិត្តដៃឃើញរាល់ថ្ងៃជួបរាល់ថ្ងៃនៅក្បែររាល់ថ្ងៃតែហាក់ដូចជាគ្មានតម្លៃប៉ុន្តែពេលដែលបាត់បង់ទៅទើបដឹងថាមានតម្លៃហើយអ្នកត្រូវការវាកម្រិតណាមិនមែនមនុស្សគ្រប់គ្នាសុទ្ធតែបានជួបមនុស្សល្អនោះទេអ្នកខ្លះប្រាថ្នាជួបមនុស្សល្អតែមិនប្រទះឯអ្នកខ្លះទៀតមិនប្រាថ្នាសោះបែរជាជួបប្រទះរៀបរាប់ឲ្យដឹងបន្ថែមពីលើតារាស្រីអ្នកនាងមានសម្ផស្សបានបន្តថាបើថែរក្សាមនុស្សដែលអ្នកស្រឡាញ់ឲ្យបានល្អហើយអ្នកនឹងរីករាយនៅពេលឃើញស្នាមញញឹមរបស់ពួកគេព្រោះថាក្តីស្រឡាញ់ពិតប្រាកដគឺការមើលឃើញមនុស្សដែលយើងស្រឡាញ់មានក្តីសុខឬនៅយ៉ាងរីករាយប្រិមត្រតេស្នេហជនគួរជម្រាបផងដែរថាសម្រាប់អ្នកនាងមានសម្ផស្សត្រូវបានគេដឹងថាការងារសិល្បៈរបស់នាងហាក់បីជាស្ងប់ស្ងាត់ក្នុងមួយរយៈមកនេះហើយអ្វីដែលជាការកត់សម្គាល់របស់មហាជននោះគឺនាងបានបង្វែរទៅរកអាជីពជាអ្នកលក់អីវ៉ាន់តាមអនឡាញវិញក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property